មនុស្សម្នាក់គួរទទួលខុសត្រូវលើទង្វើខ្លួនឯងគួររៀនដោះស្រាយបញ្ហាខ្លួនឯងខ្លះដើម្បីសម្រាលភាពលំបាកហត់នឿយពីមនុស្សដែលស្រឡាញ់អ្នកជាមនុស្សតែងអាត្មានិយមតែភាពអាត្មានិយមហួសហេតុមិនជួយឲ្យអ្នកខ្លាចជាទីពេញចិត្តនៃមនុស្សជុំវិញខ្លួនទេមនុស្សដែលស្រឡាញ់អ្នកទោះគាត់រឹងមាំប៉ុណ្ណាមានទឹកចិត្តប៉ុណ្ណាក៏នៅតែចេះហត់នឹងភាពអាត្មានិយមរបស់អ្នកដែរកុំធ្វើជាមនុស្សបានសុករត់ទៅមានទុករត់មកកុំសើចជាមួយអ្នកផ្សេងហើយតែងមកយំជាមួយមនុស្សដែលខ្វល់ពីអ្នកជាមនុស្សបើចេះសើចក៏កុំខ្លាចនឹងយំបើយំហើយក៏គួរដឹងពីវិធីដោះស្រាយបញ្ហាខ្លួនឯងកុំធ្វើដូចក្មេងដែលមិនដឹងអីចាំតែឲ្យគេខ្វល់ខ្វាយយកយល់ពីអារម្មណ៍អ្នកមុនរំពឹងអីពីគេគិតសិនបានធ្វើអ្វីល្អឲ្យគេប៉ុណ្ណាហើយបើត្រឹមតែបានសុករត់ទៅមានទុករត់មករៀនខ្មាស់អៀនកុំធ្វើអីចឹងទៀតមនុស្សអាត្មានិយមគ្មានតម្លៃទេអត្ថបទអ្នកនិពន្ធរតនា